បាទសម្រាប់បន្ទប់ដ៏ស្រស់ស្អាតមួយនេះគឺជាបន្ទប់កូនស្រី ដែលមានទីតាំងស្ថិតនៅភ្នំពេញថ្មីបាទសម្រាប់គម្រោងនេះគឺយើងបានបញ្ចប់ជូនទៅអតិថិជនហើយបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញតាក់ទងជាមួយនឹង material និងបច្ចេកទេសធ្វើរបស់ខាងក្រុមហ៊ុនយើងខ្លះៗជូនទៅបងប្អូនមើលបាទអញ្ចឹងបាទសម្រាប់រូបភាពនេះគឺយើងធ្វើការ design ឲ្យគាត់គឺ full option យើងមានទាំងគ្រែយើងមានតុក្បាលគ្រែហើយយើងមានតាំងពីក្តារ decor ក្បាលគ្រែជូនទៅគាត់បាទហើយសម្រាប់ទីតាំងខាងនេះគឺយើងមានតុសម្អាងយើងបំពាក់ភ្លើងហើយយើងមានទូថ្នាក់ថ្នាក់ដាក់ជូនគាត់បានហើយសម្រាប់ទីតាំងកន្លែងនេះគឺយើងធ្វើជាតុមួយសម្រាប់គាត់អាចអង្គុយធ្វើការបានបាទហើយខាងលើនេះគឺយើងមានបាទស្លឹកទ្វារហើយបើកមកគឺយើងមានថ្នាក់បាទ ហើយសម្រាប់ទីតាំងខាងនេះទូសម្លៀកបំពាក់មួយដ៏ធំបាទយើងមានអឺស្លឹកទ្វារជូនគាត់ហើយខាងនេះគឺគឺផ្នែកខាងក្នុងទូបាទផ្នែកខាងក្នុងទូបាទហើយទីតាំងកន្លែងនេះគឺយើងដាក់ជាស្លឹកទ្វារសុំកញ្ចក់ញោមជូនទៅគាត់បាទអញ្ចឹងខាងក្នុងគឺយើងមានភ្លើង LED ជូនគាត់ទៀតបាទអញ្ចឹងតាក់ទងជាមួយនឹងភ្លើង LED របស់យើងគឺយើងធ្វើស្អាតជូនទៅភ្ញៀវបាទ អត់មានចេញគ្រាប់ទេបាទបាទហើយតាក់ទងជាមួយនឹងស្លឹកទ្វារគឺយើងប្រើជាប្រភេទ UV ជូនទៅអតិថិជនគឺរលោងបាទរលោងចាំងពេលដែលយើងដំឡើងចេញមកគឺវាស្អាតខ្លាំងមែនតើហើយតាក់ទងជាមួយនឹងបន្ទប់នេះតាក់ទងជាមួយនឹងភ្លើងគឺកញ្ចក់តុសម្អាងគឺយើងប្រើ sensor ជូនគាត់បាទទំនើបនិងទាន់សម័យបាទហើយសម្រាប់កន្លែងនេះ គឺយើងមានមានបញ្ជាភ្លើងដូចគ្នាយើងប្រើ sensor បាទបាទគឺលយនឹងទំនើបខ្លាំងមែនតើបាទហើយសម្រាប់កន្លែងនេះគឺយើងបញ្ជាទៅខាងទូសម្លៀកបំពាក់បាទអញ្ចឹងទូសម្លៀកបំពាក់អង្កឹតអញ្ចឹងបងប្អូនអាចមើលបន្តិចទៀតខ្ញុំចុចកន្លែងនេះគឺនឹងភ្លឺបាទគឺនឹងភ្លឺបាទអញ្ចឹងតាក់ទងជាមួយនឹង material នេះគឺខាងក្រុមហ៊ុន Fuji យើងគឺប្រើផលិតផលរបស់ក្រុមហ៊ុន JX Cambodia បាទគឺមួយ project នេះតែម្ដងបាទហើយសម្រាប់ទីតាំងនេះគឺគ្រែបាទអញ្ចឹងយើងមានភ្លើងក្បាលគ្រែក៏យើងប្រើ sensor ជូនគាត់ដែរបាទបាទហើយតាក់ទងជាមួយនឹងការធ្វើរបស់យើងគឺក្បាលគ្រែគឺយើងធ្វើ UV ជូនគាត់ដូចគ្នាគឺវារលោងបាទហើយតាក់ទងជាមួយនឹងការអ៊ុតគែមនិងកាត់គឺយើងប្រើដោយម៉ាស៊ីនទំនើបទំនើបប្រភេទ CNC បាទអញ្ចឹងទាំងការអ៊ុតគែមបាទគឺស្អាតមែនតើបាទ ហើយគ្រែនេះគឺធំទូលាយបាទបន្ទប់នេះគឺជាបន្ទប់កូនស្រីហើយអ្វីដែលពិសេសគឺបន្ទប់នេះគឺជាអតិថិជនបន្ទាប់ដែលគាត់បានទទួលការ promotion 25%ពីខាងក្រុមហ៊ុន Fuji បាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់មានចំណាប់អារម្មណ៍ចង់ធ្វើការ decor បងប្អូនអាចធ្វើការទំនាក់ទំនងមកកាន់ Facebook Page របស់ក្រុមហ៊ុន Fuji ឬក៏អាចទំនាក់ទំនងជាមួយនឹងបុគ្គលិកផ្នែកលក់និងមានក្រុមការងារចុះទៅសិក្សានិងជួបអតិថិជនផ្ទាល់ដើម្បីប្រឹក្សាយោបល់បាទអញ្ចឹងបងប្អូនដែលត្រូវការ decor ដែលមានជាងទឹកដៃស្អាតសេវាកម្មល្អនិងតម្លៃសមរម្យបងប្អូនកុំភ្លេចក្រុមហ៊ុន Fuji Design Cambodia បាទសូមអរគុណ។